ទស្សនិកជនជាទីមេត្រីបើយោងតាមការចេញផ្សាយដោយសារព័ត៌មានអធិនិរសៀថ្ងៃទី9ខែធ្នូឆ្នាំ2019បានឲ្យដឹងថារុស្ស៊ីក្រុងដាក់ពង្រាយប្រព័ន្ធមីស៊ីល S-400 នៅភាគខាងជើងប្រទេសដើម្បីការពារដែនអាកាសនៅតំបន់ទឹកកកអាទិកកងកម្លាំងការពារដែនអាកាសរបស់យោធារុស្ស៊ីនៅភាគខាងជើងនឹងត្រូវបំពាក់ប្រព័ន្ធមីស៊ីល S-400 ដ៏ទំនើបក្នុងពេលប្រមាណឆ្នាំខាងមុខដើម្បីបង្កើតជាបណ្ដាញខែលការពារដែនអាកាសនៅតំបន់អាទិកនេះបើតាមការដកស្រង់កັບផ្សាយចេញពីសារព័ត៌មានអធិនៅរុស្ស៊ីថ្ងៃច័ន្ទទី9ខែធ្នូឆ្នាំ2019មេបញ្ជាការយោធាជើងទឹករុស្ស៊ីមួយរូបគឺលោក Alexander Moiseev បានឲ្យដឹងថាកងកម្លាំងការពារដែនអាកាសរុស្ស៊ីដែលឈរជើងនៅឯតំបន់ទឹកកកអាទិកនឹងត្រូវឆ្លងកាត់ដំណើរការផ្លាស់ប្ដូរសពាវុធគ្រប់ជ្រុងជ្រោយមួយដែលក្នុងពេលប្រមាណឆ្នាំខាងមុខពួកគេនឹងទទួលបានប្រព័ន្ធមីស៊ីលការពារដែនអាកាសចម្ងាយឆ្ងាយដ៏ទំនើបរបស់រុស្ស៊ីគឺ S-400 លោកមយសូវបានបង្ហាញភាពជឿជាក់ថាការបំពាក់ S-400 នៅតាមតំបន់អាទិករបស់រុស្ស៊ីនឹងអាចធ្វើជាខែលការពារខ្លួនប្រកបដោយប្រសិទ្ធភាពប្រឆាំងនឹងការវាយប្រហារដោយសពាវុធផ្សេងៗរួមមានទាំងយន្តហោះចម្បាំងមីស៊ីលប្រដេញគោលដៅចម្ងាយឆ្ងាយនិងសូម្បីតែពួកមីស៊ីលផ្លោងឆ្លងទ្វីបគួរជំរាបថាប៉ុន្មានឆ្នាំចុងក្រោយនេះរុស្ស៊ីបាននឹងកំពុងពង្រឹងកម្លាំងយោធារបស់ខ្លួននៅឯតំបន់អាទិកតាមរយៈការជួសជុលមូលដ្ឋានចាស់ៗនិងការសាងសង់បន្ថែមថ្មីបូករួមជាមួយការដាក់ពង្រាយសពាវុធទំនើបនិងការធ្វើសមយុទ្ធយោធាខណៈដែលមហាអំណាចដទៃទៀតក៏បាននឹងកំពុងបង្កើនសកម្មភាពនៅតំបន់ទឹកកកដែលសម្បូរទៅដោយធនធាននេះដូចគ្នា